ឆ្នាំ73ខ្ញុំនឹងស្រីស្រីដូចរបីនឹងចេញដើមឆ្នាំ73ខ្ញុំនឹងស្រីស្រីដូចរបីនឹងចេញដូចជាស្រីល្អអាយក៏ខ្ញុំមិនត្រេកយកភ្នែកមើលដែរដូចជាស្រីល្អអាយក៏ខ្ញុំមិនត្រេកយកភ្នែកមើលដែរ73ចិត្តដាច់ខ្ញុំបានសម្រេចឆ្នាំ73